ហ៎អត់មានទឹកផឹកជួយរកតកកផឹកទៀតអើយបងប្អូននេះរកតកកផឹកនេះឲ្យចេះទិញមក2000ដែរនេះអើយនេះ បានតកផឹកលោកអើយលោកដូចកើតម្ដងទៀតចឹងហ្នឹង អូឃ្លានតកឲ្យដើរដើរទៅរកតក ទៅរកតកហ្មងដើរថាដើរទៅដល់ផ្ទះតាយួនខ្ចីម៉ូតូគាត់ជិះទៅទៅអាព្រោះអញនៅនៅផ្ទះតាយួនឲ្យផឹកទឹកគាត់ឲ្យ ជុំ ឆ្អាយ យ៉ាហើយបងប្អូនអើយមើលណាកសិករដាច់ទឹកហ៎ ដើរ ដើរហ្មង នេះបងប្អូនខ្ញុំជិះម៉ូតូមកចេះបានទិញតកកមកផ្ញើឥឡូវមកកុំអីចប់បាត់ មកមកចាំដល់ផ្ទះចាំដល់រោងចាំផឹក អឺចុះអត់ផឹកឥឡូវទេ អូផឹកឲ្យកើតបើអត់មាន អូចប់បាត់ហើយចឹង ដើរទៅដល់រោងនោះផឹកទឹករោងនោះតែព្រោះតែស្អែកឲ្យខ្ញុំពលលេ ចុះអើបលុតសិនហើយអឺបងប្អូននេះចំការ អូអានេះ នៅតាមព្រៃឃើញទេបងប្អូនស្ងាត់ឈឹងល្ងាចហើយនេះ អូយស្អាតណាមើលក្នុងនោះស្អាត ស្អាតហើយនេះថ្ងៃរៀបលិចហើយបងប្អូនជិះម៉ូតូមកយក អូយ ទិញតកកមកឲ្យ មានអីមកផ្ញើទេហ្នឹង អូអានេះលាងឈាមអាហ្នឹងបងប្អូនឃើញទេពីអ្នកម៉ែកូនមកកាប់ដលងថាមកមកលេង អូយ ហើយលេងកាប់ដលងស្រែកឃ្លានតកកនាំគ្នាដើរទៅខ្ចីម៉ូតូគេរកតករអីណែទៅទិញតកកអញ្ចឹងណាបងប្អូនការស្រែកឃ្លានណាមនុស្សយើងអញ្ចឹងណាសុខចិត្តដើរទៅអានេះរឿងពិតដែរបងប្អូនអញ្ចឹងមិនថាហើយ ហើយបើតេគ្មានមកទេណាមកឯមិញនេះអត់ទេប្រាប់អីបន្តិចខំបងដើរ ហើយដើរមកយូរដែរឆ្ងាយដែរចកា អឺឃើញហើយបងប្អូននេះជីវិតណានេះចការដលងនេះនេះចការគេទេចការគាត់នៅនោះនៅនោះបងប្អូនឥឡូវយើងថាទៅលេងចការហ្នឹងទៅមើលចាំងដលងចាំងអីហ្នឹងមិនហើយរួចលេងតែពីរនាក់ម៉ែកូននៅចាំងដលងហ្នឹងហើយកាលហើយលោកព្រះ ខែទៀតទៅមិន មួយខែទៀតហ៎ មួយខែទៀតដឹងមិនទេមួយខែទៀតហ្នឹងនៅនៅស៊ីគល់ដឡងហើយមើលទៅ អឺ ស៊ីមើលដឡង ចាប់ហើយមួយខែទៀតហើយហើយមិនបានដកតែពីរនាក់ម៉ែកូនអញ្ចឹង អត់មានលុយជួលគេផងបានជួលបានដកខ្លួនឯងហ្នឹងអា អេគេដលងបានថ្លៃអីមិនជួលគេ បានថ្លៃណាដលងអាក្រៀមអស់ហើយ500ជាងទិញទូចហ្នឹងឯង អើយ500ជាងលោកបងប្អូនឃើញទេហើយក្រៀមណា តែក្រៀម100ជាងអីរកអី ជាងឥឡូវ គេថាធ្លាក់ធ្លាក់50រៀលទេសល់490 400អីហ្នឹង ក៏400ជាងហើយអូចប់ហើយចឹង ចាប់ហើយ ជាធ្វើទៅដើម្បីកាពះ មើលមិនដើម្បីកាពះមិនមើលដើរវិជ្ជការមករកតកកទឹកលៀនតកកដើម្បីកាពះចឹងណាបងប្អូនវិជ្ជការនៅខាងឆែបបងប្អូនស្រុកឆែបខេត្តព្រះវិហារភាគច្រើនគឺពួកគាត់ធ្វើខ្លួនឯងបងប្អូនអត់ហ៊ានជួលគេទេដោយសារអីដោយសារតែដលងវាថោកដល់ពេលថោកយើងជួលគេមានលុយណាជួលគេ ឃើញតែតកក ជពាក់គេសងតាគេហ្នឹងរួចខ្លួនផង នឹកឃើញតែតកកហ្មងដល់ពេលចឹង ចឹងទៅឃើញតាខ្លួនឯងអញ្ចឹងណាមិញពីរអ្នកប្តីប្រពន្ធនេះនោះក៏មិនហ៊ានជួលគេដែរសួរទៅថាកាប់តែពីរអ្នកប្តីប្រពន្ធហ្នឹងវាថោកពេកហ៎ជួលគេទៅអស់បារោយអញ្ចឹងចាប់ជាកាប់ចាំងកាប់ចាំងទៅចង់បានតកសบายចិត្តវិញអញ្ចឹងណា សប្បាយចិត្តអាដូចកើតម្ដងទៀតចឹង ខ្ញុំ ជា ចង់បានជាក់ជាក់ឲ្យឆ្ងាយពីភូមិបងប្អូនណាបើឲ្យដើរវិញមកព្រឹកក៏មិនដល់ មិន ឆ្ងាយ ដីទេនេះ ហើយជា6គីឡូអីហ្នឹង6គីឡូដីហ៎បងប្អូនឆ្ងាយណាស់នេះដីនេះដលងក៏មិនសូវល្អប៉ុន្មានដែរដីនេះហ៎អើយជីវិតកសិករអញ្ចឹងហ៎បងប្អូននេះទិដ្ឋភាពពេលល្ងាចនេះស្អាតណាស់បងប្អូន ទិដ្ឋភាពពេលល្ងាចណាអើយអាណិតបងឯងក្មួយ គាត់មកកាប់ដលងនឹងចកាបងប្អូនដកក៏ខ្លួនឯងមិនហ៊ានជួលគេទេវាអស់ថ្លៃឈ្នួលហើយតែពីអ្នកកូនប្រុសនេះមកដេកចកាបងប្អូនគាត់ដេកនៅនឹងតែម្ដងដេកចាំងដលងដេកកាំងកាប់ដលងដកដលងចាំងចាំងហ្នឹងគឺកាប់វាហាលអាស្ងួតហ្នឹងវាបានតម្លៃ500ឥឡូវលើតែចុះបន្តិចមកទៀតហើយហើយលក់អាស្រស់ហ្នឹងវា លក់មិនបានចំណេញទេអាស្រស់ហ្នឹងថោកពេកលក់ទៅវាខាតបើអាក្រៀមយើងហាស្ងួតហើយក្រៀមហើយហ្នឹងវាអាចបាន500រៀលអីអញ្ចឹងទៅគេលក់បានលុយខ្លះហើយមកដេកឡើងកន្លះខែហើយនេះហើយគាត់ថាប្រហែលជាមួយខែទៀតហ្នឹងបានរួចសួរតែដីធំអត់ដីដីមហាត់ជាងហ្នឹងប៉ុន្តែទៅណាហើយបងប្អូនបើតែពីរនាក់ហ្នឹងបងប្អូនឃើញអត់តែពីរនាក់ហ្នឹងហើយ ដឹងដឹងមិនដឹងថ្ងៃណាហើយកាប់ចាំងកាប់ចាំងទៅចំតប៉ះមេឃភ្លៀងកក់ខែខូចអាតលងហាលនឹងទៀតហើយនេះនេះដីគេទេណាដាំមកវិញនេះអ្នកស្រុកអ្នកស្រុកនេះខ្ញុំឆ្ងល់ណាស់បងប្អូនគាត់ដកឲ្យគាត់ព្យួរដាំទៅវិញដល់មកដាំឯងទៅខែប្រាំងហ្នឹងអេត្រឡប់ពួកខ្ញុំតែយើងមិនហ៊ានដាំទេខែប្រាំងហ្នឹងវាអត់ដោះ ព្រោះអីយើងក៏ធ្លាក់ភ្លៀងមួយមេពីរមេដើមខែដើមរដូវវស្សាបានយើងដាំអញ្ចឹងណាវាដុះលេងអ្នកស្រុកនេះដាំឯងទាំងទាំងខែប្រាំងហ្នឹងហឹមបងប្អូនហើយនេះនេះព្រៃរបស់ព្រៃអីប៉ុន្តែប្រជាជនគាត់រៀនដីរៀនអីហ្នឹងធ្វើចការឲ្យដាំដលងហើយដីនេះអត់សូវល្អទេបងប្អូនណាអត់សូវល្អទេណាដីហ្នឹងណាដីគ្រួសដីថ្មអត់សូវល្អទេអញ្ចឹងហើយដាំបានដលងហ្នឹងទៅដាំអីកើតដីនេះសន្តានដីនេះដាំអីអត់កើតទេបងប្អូនដាំសណ្តែកល្ងឯណាកើតអត់ទេបានតែដលងហ្នឹងស្រូវក៏ដាំអត់កើតដែរបងប្អូនណាដាំស្រូវស្រូវចកាក៏ដាំអត់កើតដែរវាអត់ល្អដីវាប្រៃដីថ្មដីគ្រួសអញ្ចឹងណា ចឹងថ្ងៃនេះមកលេងចកាបងស្រីផងក៏ថតខ្លះខ្លះៗចែកឲ្យបងប្អូនបានទស្សនាទស្សនភាពនៅចំការប្លែកភ្នែកម្ដងយើងធ្លាប់តែទស្សនាប្រាសាទបុរាណទស្សនាកន្លែងបុរាណស្ថានឡើងស៊ាំភ្នែកហើយឥឡូវមើលទេសភាពដែរប៉ុន្តែចំការជាបរិវត្តឃើញទេបងប្អូនហ្នឹង ជីវិតអ្នកចំការអញ្ចឹងណាតោះបងប្អូនទៅមើលចការគាត់ទៅមើលដលងគាត់មកបាទបងប្អូនឥឡូវមកដល់ចការបងស្រីហើយនេះដលងគាត់ណាមានល្អទេបងប្អូនដីថ្មណានេះដីសុទ្ធតែថ្មដីនេះហេតុអីបានព្យាយាមធ្វើអាដីអត់ល្អអញ្ចឹងព្រោះវាអត់ដីធ្វើ តើអត់ដីហើយដីមិនក៏ចេះតែយកទៅកាប់កោះចោះដើម្បីដាំអញ្ចឹងណាបងប្អូនហើយបងប្អូនដែលនៅអឺក្រៅប្រទេសហើយគាត់ថាអឺមានដីច្រើនអញ្ចឹងមានណា អើយមិនមែនទេផ្ទុយណាស្អីស្រុកគេនៅស្រុកគេគេអ្នកមានកសិដ្ឋានមានដីដាំដំណាំខ្លួនឯងអញ្ចឹងជាអ្នកមានហើយពួកមានកម្មសិទ្ធិខ្លួនឯងធំធំណាតែបើថាយើងនៅស្រុកខ្មែរយើងចប់ហើយ ដីធំធំឯណាដីតែ2 3ហាត់3 4ហាត់អីហ្នឹងតាមស្អីក៏មិនបានដែរពាក់តាគេសងនៅធនាគារមានអីសងនៅធនាគារហ្នឹងបងប្អូនថ្ងៃចិត្តលិចឲ្យស្អាតហ៎បងប្អូននេះព្រៃរបស់កាប់កោះជោកចាំងទៅរៀនដីទៅក៏ធ្វើអញ្ចឹងទៅមានអីដលងវាមើមណាស់តែវាអត់ ជាមើលមិនច្រើនបើដីទៅថ្មបងប្អូននេះដីអញ្ចឹងថ្មអញ្ចឹងបងប្អូនណាដីឥឡូវយើងទៅមើលកន្លែងគាត់កាប់ហ្នឹងនេះខែប្រាំងហួតហែងទឹកក៏គ្មានញ៉ាំនេះដលងហ្នឹងបងប្អូនកន្លែងហ្នឹងរៀងទួលអញ្ចឹងទៅវារៀងដោះដើមរៀងធំធំអីចឹងទៅនេះក៏ដកបានប៉ុណ្នេះហើយ បងប្អូនអើយនេះដកដៃហ្នឹងមិនព្យួរនឹងម៉ាស៊ីនទេណាមិនព្យួរនឹងអត្រាក់នឹងអីទេបងប្អូនដកដៃកាប់ដើមចេញកាប់ដើមចងបាច់បាច់អញ្ចឹងហើយទុកពូជឆ្នាំក្រោយបន្តបន្ទាប់មកបានដកកាប់ហើយបានដកមើមមើមមានប៉ុន្មានទេដីចេះបងប្អូនហ្នឹងហើយបងប្អូនខ្យល់ផងអញ្ចឹងប្រហែលជាខ្ញុំនិយាយទៅបងប្អូនអាចនឹង អត់សូវឮច្បាស់ល្អអលួលអីក៏អធិស្ឋានទុកមុនផងបងប្អូនហើយនេះ ចាំងមកយកមកហាលអញ្ចឹងនេះស្រស់100ជាង150 200គេអត់ចង់ទិញទេណានិយាយចំទៅរាល់ថ្ងៃនេះសឹងតែគេលែងទិញហើយវាថោកពេកគាត់លែងលក់ដែរបងប្អូនខ្លះគាត់ទុកចោលសិនមិនទាន់ហ៊ានដកទេឥឡូវបងប្អូននេះតើតាហាលអញ្ចឹងទៅបាន500ហើយថ្ងៃនេះហាងឆេងធ្លាក់ថ្លៃទៀតអត់ដល់អត់ដល់500រៀលទេណាបានតែ400ជាង490 480អីមានសង្ឃឹមអីបើយ៉ាងយ៉ាងហ្នឹងហើយពីអ្នកម៉ែកូនមកចង់កន្លះខែជាងហើយនេះទៅមិនបានប៉ុន្មានទេនោះពីនោះមកមួយមុខឯងនិយាយទៅមួយមុខទៅបានប៉ុណ្ណាហើយនៅមកកណោទៀតចុះទៅក្រោមនេះទៀតទៅដល់អូងក្រោមនោះដីគាត់ប្រហែលជា ចិត្តពីហាត់ដែរបងប្អូនហើយតែពីរអ្នកកូនហ្នឹងដឹងថ្ងៃណាហើយខ្ញុំរវល់ដែរបងប្អូនបានមកជួយគាត់ទេមកគាត់ជូនមកទិញទិញបន្លែទិញอะไรនេះមកហូបទិញអីមកឲ្យគាត់ចឹងណាដូចមិញចឹងមកនេះមិនបានប្រាប់គាត់មុនទេមិនបានព្រៀងទុកទេថាចង់មកលេងគាត់ទិញតកកផ្ញើគាត់ព្រោះសំខាន់គាត់ត្រូវការទឹកត្រជាក់ជាក់ហូបទៅមានកម្លាំងចឹងណាមានណា លេងមកដល់ចំពេលពីរអ្នកម៉ែកូនដើរទៅរកតកកមែនបងប្អូនអើយឃើញហើយបងប្អូនមានអារម្មណ៍ឲ្យខ្ញុំអាណិតណាអាណិតពួកគាត់ហើយហើយដីព្រៃហ្នឹងធ្វើតែពីរអ្នកកូនហេតុអីអត់មានលទ្ធភាពត្រាក់អីគ្មានទេជួលគេទាំងអស់ហើយបើជួលគេមកសក់មកគ្រប់ហើយតលងបានមកវិញថោក ទូទាត់ឯណាបានចឹងអត់ទេឥឡូវយើងទៅមើលខាងក្រោមទៀតថ្ងៃនេះមើលចការតឡងបងប្អូនប្លែកភ្នែកព្រោះយើងមើលតាបុរាណស្ថានអីញឹកញាប់ហើយមកមើលចការបន្តិចទៅព្រោះអ្នកកូនអ្នកស្រែចំការតែប៉ុណ្ណឹងបងប្អូនចឹងក៏ឆ្លៀតឱកាសនេះក៏ប្រាប់បងប្អូនដែរថាពេលខ្លះពួកខ្ញុំមិនបានដើរទៅស្រាវជ្រាវអីទេ ភាសាអីយើងអ្នកកសិករធ្វើចំការធ្វើអីអញ្ចឹងណាត្រូវជួយបងឬក៏មើលជួយកាចការផ្សេងផ្សេងធ្វើចំការធ្វើអីខ្លួនឯងអញ្ចឹងមានมันមានពេលដើរថតចែកម្លែកបងប្អូនថាទៀងទាត់ណាយើងអត់បានទេ អ្នកខ្លះចេះថាចោតយើងថាយើងធ្វើហ្នឹងដើម្បីតែប្រយោជន៍ដើម្បីតែលុយដើរថតដើរអីចឹង ហើយបងប្អូនមួយចំនួននេះបុរាណស្ថានអ្នកមើលតិចបានលុយមកពីណាយើងទៅដល់ពេលតនេទៅយើងឆ្លៀតទៅទៅចែកម្លែកទៅព្រោះมันងាយបានអ្នកណាចែកម្លែកវាឃើញថាគ្មានអ្នកណាគេធ្វើយើងក៏ធ្វើទៅយើងស្រឡាញ់ផងអីផងអញ្ចឹងណាតោះមិននិយាយរឿងហ្នឹងបងប្អូនមកបន្តទៀតមកមើល ព្រៃឈើមួយចកាវិញអានេះដើមឆ្លិចហ៎អូ គឺស្លឹកហើយខែនេះបើកស៊ូគេហៅកស៊ូតេត កស៊ូតេតហ៎អស់ហើយខែប្រាំងវាជ្រុះអស់ហើយ វាដែរដល់មនុស្សស្លឹកវាជ្រុះ ដើមឆ្លិចបងប្អូនប៉ិនតសផ្ទះនេះប៉ិនសផ្ទះ នេះបែរមុខ25អី សបានទេសប៉ុន្តែទុកចោលគេគេលួចកាត់បាត់ គេកាត់បាត់អានោះ ហើយកាត់លើ គេលួចកាត់តែបងប្អូនអត់បានទេណាឥឡូវនេះរកឈើមិនបានទេណា នេះនោះថតអាក្រាក់នោះក្រាក់មកដើមនោះឯនេះឡើងអាលូន ភ្លើងលែងឆេះនោះភ្លើងខ្ពើមឆេះ នេះបងប្អូននេះគេហៅក្រាក់នេះនេះមួយដើម អស់ហើយសម្បកអស់ស្រាយ អស់សបកអស់ស្រ័យទៅនៅតែក្លឹមនឹងក្រាក់ ភ្លើងអត់ឆេះ គល់ក្រាក់នេះវែងទេណា ភ្លើងអត់ឆេះវា ចង់10ម៉ែត្រហើយទូចមួយអូដើមត្រាំងបងប្អូនដើមត្រាំងតង្គមតង្គមដើមត្រាំងបាទដើមត្រាំងសុទ្ធតែដើមត្រាំងតាមអូណានេះគឺ ព្រៃអស់ព្រៃត្រាំង កាលពីមុនមកព្រៃត្រាំងតាគេកាត់អស់ហើយធ្វើជាការអស់ហើយបងប្អូននោះឃើញទេសុទ្ធតែដើមត្រាំងស៊ូមឲ្យបងប្អូនមើលសិននេះបងប្អូនឃើញអត់សុទ្ធតែដើមត្រាំងណាបងប្អូនបាទនោះដើមត្រាំងធំធំហ៎ហើយប្រជាពលរដ្ឋដែលធ្វើជាការហ្នឹងគាត់កាប់អាហ្នឹងកាប់អាត្រាំងហ្នឹងធ្វើរោងធ្វើបក់រោងដបូលអូឃើញទេសភាពស្អាតណាស់ថ្ងៃរៀបលិចឡើងក្រហមងាំងពណ៌មាស ហ្នឹងហើយបងប្អូនតែពិតទៅពីមុនមកព្រៃទាំងអស់ហ្នឹងក្នុងហ្នឹងហើយហ្នឹងតែជាពលរដ្ឋគាត់ខ្វះដីខ្វះអីទៅគាត់ចេះរៀនព្រៃរៀនដីហ្នឹងទៅចាប់ដីហ្នឹងយកមករៀនព្រៃធ្វើស្រែធ្វើចំការអញ្ចឹងណាបងប្អូនបាទហើយមកចំការអញ្ចឹងឆ្ងាយពីភូមិ7 8គីឡូពីភូមិមានណាមានតាមានតាដេកនៅនឹងអញ្ចឹង ជួនកាលដេកមួយខែពីរខែហ្មងបានទៅផ្ទះវិញដូចបងស្រីអញ្ចឹងដេកធ្វើដលងដេកដកដលងចាំងដលងចំពីរអ្នកកូននោះពីរខែហ្មងហើយចុះជួលគេវាមិនកើតនេះសុទ្ធតែដើមឆ្លីចហ៎បងប្អូនឆ្លីចខ្លំល្អតាដើមអាដើមនោះម្សល់បើបានឈើនៅក្នុងដីអញ្ចឹងទៅ យើងចង់កាប់ធ្វើកូនផ្ទះតូចមួយឬក៏ធ្វើរោងធ្វើអីបានព្រោះអាហ្នឹងជាកម្មសិទ្ធិរបស់យើងហើយតែយើងអត់បានមើលអីអាលីងគេលួចកាត់ណាបងប្អូនអ្នកខ្លះគាត់លួចកាត់ឈើក្នុងដីយើងលួចកាត់អស់លីងអានេះអាហ្នឹងត្រូវដកបន្តមកទៀតមែនមកបាយទូចទូចចឹងមើលប៉ុណ្ណាលោកអើយ អញ្ចឹងអីវិនបងប្អូនមើលដលងនេះមានមើលមកមែនណាដលងរយរយអញ្ចឹងនេះមើលដាំមានកើតអីហើយអញ្ចឹងទៅមានកម្លាំងណាស់ទេកុំថាលយបានចាយសងទៅនេះគេមិនគប់ផងមើលដោះនេះទូចទូចហ៎បងប្អូនចេះអត់ទៅមើលទេ វាដោះបានប៉ុណ្ណឹងមើមណាធំកាត់ហើយណាមួយដីវាថ្មផងនេះដីសិតថ្មបងប្អូននេះដីសិតថ្មសិតតែថ្មតែម្ដងដីដោយសារដីប្រៃលាស់លើទួលចំកន្លែងថ្មដល់អត់ដីអត់ដីធ្វើចការមកទិញដីគេហ្នឹងអាដីព្រៃដល់ពេលមានណាដីសិតថ្មអញ្ចឹងក៏ដាំ នេះផ្ចឹកឯងអូដកដល់តំណឹងឯងដកដល់តំណឹងឯងអូនេះបងប្អូននេះមើមនេះមើមអញ្ចឹងអីវិននេះបងប្អូនមិនកើតអានេះមកកនុកបានស្ងោមួយឆ្នាំហ្នឹងមើលអញ្ចឹងអញ្ចឹងអីវិនមើមទូចទូចហ្នឹងបងប្អូននេះដើមវាទូចមើលប៉ុន្មានមើល3 4ហើយមើលមួយចាមមួយចាមទូចទូចហ្នឹងមានបានប្រហែលប៉ុណ្នេះហឺថ្ងៃលិចហើយបងប្អូនអមបងប្អូនទស្សនាមកជុំទៀតទៅនេះទស្សនភាពចំការប្រជាពលរដ្ឋនៅក្នុងតំបន់អឺមលូព្រៃស្រុកឆែបខេត្តព្រះវិហារចំការនៅទីនេះគឺភាគច្រើនបំផុតគឺដាំដឡូងហ្នឹងមិនមានដាំអីទេបើកន្លែងគេដីល្អគេដាំស្រូវតែស្រូវខែនេះច្រូតអស់ហើយហើយមកដេកប៉ុន្មានថ្ងៃហើយក ន្លះខែជាងហើ កន្លះ យ ខែជាងហើយក ងមួយខែស្អែកស្អែកហ្នឹងណា អូហើយទៅបានពាក់កណ្ដាលហើយនៅហ្នឹង នៅទៅបានថានឹងអាក្បែររូងហ្នឹងបន្តិច អូ បានជាងកន្លះហាត់ ចុះនៅប្រហែលប៉ុន្មានទៀតបានហើយអត់សាច់នៅតាន់ដក នៅប្រហែលជាលវៈ2ហាត់មួយហាត់ជាងហើយទៅ2ហាត់ណា អូអញ្ចឹងដីឲ្យពីរហាត់ជាងហើយចុង 2ហាត់ជាងដីហ្នឹង ប៉ុន្តែដាំមានពេញណាព្រោះវាមានអូមានអីដែរណា មានអូមានអីអញ្ចឹងវាមកយកតើអត់បានណាមកឆ្នូតឆ្នូតអញ្ចឹង អឺហើយ បានចោលហើយកន្លះហាត់ហ្នឹងបាន ចោលកន្លះហាត់ហើយមួយហាត់ជាងទៀតមើលស្មានប្រហែលបានបានបានរួចមួយខែទៀតពីរនាក់ហ្នឹង អឺមិនរួចទៅដល់មួយខែទៀតហើយបានធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងតែព្រោះអីតម្រាំថាប៉ាវាទេមកឲ្យ ទឹកបេះចន្ទី ទឹកបេះចន្ទីទៅរើសចន្ទីវិញយើងឈប់ធ្វើហ្នឹងទៅ ហ្នឹងហើយបងប្អូនចន្ទីហ្នឹងក៏មិនច្រើនដែរហើយ រួមជា ដឹងទប់ បាល់ដែរណា ដឹងថ្លៃប្រហែលចន្ទីឥឡូវ ចន្ទីគឺថាបានប្រហែល5000 6000ដែរ បើបាន6000អាចអាចជួយយោងគ្នាអញ្ចឹងណាបងប្អូន អាចជួយយោងគ្នាប៉ុន្តែបើដល់រដូវផ្លែផ្លែគ្រប់ទៅគ្នាទៅ ថោកទៀតហ៎ វាថោកទៀត ស្រួល3000 4000 3000អីហ្នឹងចប់ហើយ អស់ហើយបាន 4000 3500អីហ្នឹង អឺ តែដំបងដំបងអញ្ចឹងគឺ5000ជាងទៅ6000 អូ 6300 ខែនេះគេបេះបដើបដើបងប្អូនប៉ុន្តែដើមដៃ មួយ មួយមួយទៅនិយាយទៅចុង បាន5គីឡូ10គីឡូអី ចុងខែ3ហ្នឹងចាប់វគ្គកណ្ដាលខែទៅបានផ្លែចាប់ដើមច្រើននិយាយទៅកន្លះខែទៀតបានច្រើនបងប្អូនហើយបងប្អូនមើលនេះដលងនេះមានកម្លាំងទេដលងចេះអីហើយលេងនាំគ្នាដើរពីហ្នឹងទៅបងប្អូនមួយឆ្អែតដើរពីហ្នឹងទៅមិញហ្នឹងទៅទៅរកទឹកកកហ្នឹងមុំទៅដល់ខ្ចីម៉ូតូគេទៅដល់ភូមិទៀតទៅមកយប់បាត់ទៅហើយចេះចំពេលពួកខ្ញុំមកបងប្អូនអើយហត់ហត់នឹងដាំដលងដាំអីវាមិនបានថ្លៃនិយាយទៅកសិករហត់ណាបងប្អូនប៉ុន្តែបើយើងផលដំណាំយើងបានតម្លៃខ្ពស់ទៅយើងមានកម្លាំងចិត្តធ្វើបើធ្វើទៅហត់ហើយខាតទៀត ជំពាក់គេទៀតចប់ អត់មានកម្លាំងសោះអូនេះដកសិនអញ្ចឹងស្អែកបានយកទៅកាប់ចាំងកាប់ប្រច្រាមនោះបងប្អូនខាងនេះប្រច្រាមហាលកន្លែងនេះកន្លែងនេះជួលគេនេះអាកន្លែងស្លាស់នេះបងប្អូនណាជួលអធិគេមកព្យួរឲ្យដកឲ្យនិយាយទៅអធិហ្នឹងដកឲ្យព្យួរទៅលបើកមកដល់ពេលអាប្រិយនេះដកកម្លាំងខ្លួនឯងឃើញទេដកកម្លាំងខ្លួនឯងអញ្ចឹងអត់ដកតែវានៅស្មៅអញ្ចឹងហើយតែបើអាព្យួរជួលគេនេះអត់ជួលគេទៀតព្រោះឲ្យជួលគេទៀតអស់លុយបាត់ហើយអស់លុយបាត់ហើយហ្នឹងហើយបងប្អូនកសិករតែប៉ុណ្្នឹងឯងដកខ្លួនឯងព្រោះស្ទុះមិនរួចនឹងតម្លៃជួលគេ បើ500ជាងឥឡូវនេះក៏400ជាងហើយក្រៀម បាទ ដល់ពេលអញ្ចឹងវាអត់រួចខ្លួនត្រូវតែដកកម្លាំងខ្លួនឯងបើជួលត្រាក់អត់រួចខ្លួនទេអត់បានអីចាយទេ អូ បានអីទិញមកហូបហូប ហើយចាំងនេះចាំងដៃទេអត់ចាំងនឹងម៉ាស៊ីនអីទេ ចាំងដៃ អូ ចាំងដៃទេ ចាំងនឹងដៃទេអញ្ចឹងហ្នឹងហើយបងប្អូននេះចាំងចាំងដៃ គេហៅចំណិតសក់នេះ ចាំងចំណិតចំណិតទៅហាលទៅអរគុណច្រើនបងប្អូនអឺមកលេងអញ្ចឹងទៅឲ្យបងប្អូនមើលទិដ្ឋភាពចំការបន្តិចទៅអឺនិយាយពីរឿងចំការមានតែរឿងសែតបងប្អូន អធិស្ឋានវិញនិយាយពីបញ្ហាទៅបងប្អូនស្ដាប់ឮទៅបងប្អូនដឹងហើយបញ្ហារឿងកសិករជាពិសេសដំឡូងស្រូវតែស្រូវទៅដឹងមិនហើយស្រូវអស់ហើយឥឡូវនៅដំឡូងមិនទាន់ដកអ្នកមិនទាន់ដកច្រើនណាណាបងប្អូននៅក្នុងតំបន់នេះអត់ទាន់ដកច្រើនអ្នកណាដោយសារឯងដកមកលក់វាអត់បានថ្លៃអញ្ចឹងទុកចោលសិនទៅហើយបានតម្លៃរៀងគ្រាន់បើដកទៀតតអញ្ចឹងទៅបងប្អូននេះកន្លែងដេកបងប្អូននេះខ្ទមកណ្ដាលចកា សម្រាប់នៅហ្នឹងอะកាប់ដលងចាំងដលងហ្នឹងអញ្ចឹងបងប្អូនខ្ទមដេកពីអ្នកម៉ែកូនហ្នឹងហួចទឹកដឹកមកពីណាទឹកដឹកមកពីភូមិ ទឹកដឹកមកពីភូមិរកក្មួយដឹកម្ដងម្ដង អូរកក្មួយដឹកមកម្ដងម្ដងហើយ ពេលអស់ទៅរត់ទៅលីទៅសែងឆ្ងាយនោះ ចុងងូចទឹកងូច ទឹកស្រះចំការគេប្រហែល1គីឡូដីដែរ អូគាត់ដើរទៅដើរមកហ្នឹងបែកញើសហៀក្លៀកបាត់ហើយ បែកញើសនោះ ហ្នឹងធ្វើម៉េចទៅយប់ឡើងមិនដែរយប់ឡើងល្ងាឬក៏ក្តៅឬយ៉ាងម៉េច យប់ឡើងល្ងាដែរណាខ្យល់ពាក់កណ្ដាលយប់អីហ្នឹងទៅម៉ោង2 10អីហ្នឹងចាប់ដើមធ្លាក់ខ្យល់មកភើយភើយ អឺ រករ៉ាក់រករ៉ាក់ឮតែលឹក លឹកត្រាំង លឹក លឹកខ្ចែងហ្នឹង ចែងលឹកត្រាងនេះ ត្រាំងហ្នឹងខ្ចែង ចង់លក់ទេតែហត់នឿយហើយក៏ចេះតែ ដេកទៅណា មិនទៅចេះតែដេកទៅ អឺ ដេកដីដេកនឹងក្តារហ្នឹងពីបីស្លឹក ដេកក្តារទេ ផ្អៀងផ្អង ដេកក្តារទេចឹង ដេកក្តារនោះ អឺអាអូនដេកលឹងហឹង នេះនេះហងនេះទៅ ខ្ញុំឲ្យដេកក្តារដេកស្រាប់ដេកដេកសัตว์ល្អិតសัตว์អីវាមកទៅ ថ្ងៃសត្វដែរតែវិញជាថ្មីទៅលក់ តែវាមិនអីទេសារខែប្រាំងវាស្ងួតហួតខែញវាមិនស្អូវមានទេ ទៅអី អឺ វាបាក់ស្មោចបន្តិច ស្មោចហ៎ មានស្មោចខ្លះខ្លះចឹងណាតែយើងអូបអីបោះឆ្ងាយឆ្ងាយតែសិត អូយអត់ដេកអញ្ចឹងបងប្អូនឃើញហើយនេះកន្លែងដេកនេះដេកកន្លែងដេកអញ្ចឹងបងប្អូននេះ ដេកយ៉ាងម៉េចអើយអញ្ចឹងវិញលើខ្នងលើឈើនេះអើយកសិករខ្មែរហើយចានឆ្នាំងឲ្យបងប្អូននោះណា ចានទៅលៀប អញ្ចឹងចេះតែហូបទៅឲ្យតែរស់ទៅមកជាការមិនមែនដូចនៅផ្ទះឯណាបើផ្ទះហើយជាការប្រហែលតែគ្នាហ្នឹងនៅជាការហើយនៅផ្ទះចុះបើយើងកសិករយើងអ្នកក្រអ្នកក្រីមានទៅមានហូរហៀដូចគេមានឡានម៉ូតូជិះណាអត់ម៉ូតូជិះហ៎បងប្អូនដោយសារអត់ម៉ូតូហ្នឹងបានដើរហ្នឹងអត់ម៉ូតូជិះហើយដើរទៅមួយទឹក1គីឡូទៅ1គីឡូមកបងប្អូនគាត់ទៅនៅជាការគេឆ្ងាយ ថ្ងៃលេខបាត់ហើយបងប្អូនថ្ងៃលេខបាត់ហើយខ្ទមចំការកំសត់នេះមានអឺប៉ុណ្ណឹងទេចែកម្លែកជូនបងប្អូនទស្សនា។